ដល់មនុស្សក្រោយខ្នងលោកគ្រូអស់ខ្ញុំឆ្នាំចូល25កតុយ5កាត់ហើយកាត់ឆ្នាំកាត់គ្រោះណាឆ្នាំនេះពិបាកចិត្តនឿយចិត្តបន្តិចប្រយ័ត្នមានគ្រោះពិសេសការធ្វើដំណើរឲ្យប្រយ័ត្នគ្រោះថ្នាក់ណា